ពីប្រកួតកន្លងមកនេះទី1ចាញ់សុតពន្ធី ប្រវត្តិការប្រកួតកន្លងមកធ្លាប់ប្រកួតបានចំនួន 1 Excellent, ladies and gentlemen. Now we are reaching to the last fight. Our program brought to you by Carabao Energy Drink. There are 5 rounds, 5 shots in Khmer traditional boxing. Introducing to the blue corner, wearing the blue glow in traditional blue drink. In 19 years old, wearing 60 kilograms. 168 centimeters is tall. His record on ringside, 84 fight, 66 win, 16 loss, 2 draw, and 13 time by technical knockout from Kingdom of Thailand by Dinkin boxer Mr. Thayu. So ladies and gentlemen, please welcome the Super King, Densiam. Ready to snap it up. ប្រមិត្តទូតស្នេហ៍ជនជាទីគោរពនឹងជាទីរីករាយខ្ញុំបាទកសោមអនុញ្ញាតជម្រាបជូននៅការប្រវត្តិសង្ខេបកីឡាករបង្គោលខៀវជាកីឡាករនៃព្រះរាជាណាចក្រថៃគេមានវ័យទើបតែ 19 ជាពិសេសជូនដល់បងៗកងកម្លាំងនៅតាមបន្ទាត់ព្រំដែនដែលតែងតែឆាតនឹងផ្ញើសារមកខ្ញុំបាទសួរសុខទុក្ខបាទជូនពរបងៗទាំងអស់បាទសូមទទួលបាននូវសុខភាពល្អហើយជាពិសេសសូមប្រយ័ត្នព្រោះថារដូវនេះជារដូវភ្លៀងបាទដូចជាជំងឺគ្រុនឈាមអញ្ចឹងវាវត្តកើតឡើងនេះមិនមែនតែកូនកូនក្មេងមិនគ្រុនឈាមទេណាមនុស្សចាស់ក៏គ្រុនឈាមដែរហើយតែកាលណាមានការធ្វើប្រហែសវាអាចនាំឲ្យបាត់បង់ដល់អាយុជីវិតទៅទៀត បាទជាក់ស្ដែងនឹងកូនខ្ញុំប្រហែលថ្ងៃទី1ហ្នឹងគ្រុនក្តៅខ្លាំងណាស់បាទហើយក៏យកទៅជួសឈាមតែអត់ឃើញមានមេរោគហ្នឹងទេបាទក្រោយមកថ្ងៃទី2ទី3ទៅជាក់ខ្លួនធម្មតាប៉ុន្តែចេះតែអង្គុយគេងសន្ទុំភ្នែកគាត់ទៅតែគេងអញ្ចឹងទៅបាទហើយក៏យកទៅជួសឈាមទៀតថ្ងៃទី2ទី3ក៏អត់ឃើញទេរហូតដល់ថ្ងៃទី5បានជួសទៅឃើញមានមេរោគបាទ ហើយយើងធ្វើការព្យាបាលឥឡូវហ្នឹងក៏បានធូរស្បើយចឹងក្រុមហើយចេញពីមន្ទីរពេទ្យចឹងសូមឲ្យអាណាព្យាបាលឪពុកម្ដាយទាំងអស់ប្រមាណប្រមាណសូមឲ្យកូនខ្ញុំចងមុងឲ្យដេកហើយហ្នឹងនៅតែមានបញ្ហាបែបនឹងទៀតបាទរដូវកាលទី9គូខ្សែក្រវាក់សន្សំពិន្ទុទឹកទី1បាទប្រមាណទូរទស្សន៍នេះជនទស្សនាទឹកទី1ចំនួនប្រវេងកីឡាករកម្ពុជាសុកសវិនកីឡាករថៃដេនសាយាម
បាទសវណ្ណបន្ទុកខ្ពស់ជាងគេបាទគេមានដល់តែ 6 ពិន្ទុះ 2 ប្រកួតមកនេះគឺមកប្រកួតគេបាទឈ្នះបាទស្វ័យប្រវត្តិហើយមកប្រកួតទៀតបាទគេផ្ដួលខណ្ឌថេបឲ្យសន្លប់ទឹក 3 អញ្ចឹងសរុបមកនេះ 2 ប្រកួតសុកសវណ្ណគេមាន 6 ពិន្ទុរីឯដិនសយ៉ាមគេទៅតែមានបួនពិន្ទុទេ 2 ប្រកួតដល់ប្រកួតលើកទី 1 ចាញ់លើកទី 2ឈ្នះ ក្រោមកជើងទៅលើសវិនសវិនថយបន្តិចហើយរិចស្ដាំម្ដាយហើយក៏ដេនសយ៉ាំនឹងគេធាក់ឆ្វេងមកជើងមកវិញដែរយ៉ាណែដេនរិចស្ដាំដេនរិចចំចំកញ្ចប់មាត់បាទឈឺតែទៅញឹកញឹកតិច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 យូរយូរខ្លាញ់ត្រែលត្រែលត្រែលយូរឈឺតែ ញ៉ែរុញចេញតក្រោមមួយជើងទៅលើសវិនសវិនតរិចស្ដាំទាត់ឆ្វេងណែដេនសយ៉ាមត្រង់មួយជើងមកចំកដាលខ្នងបាទសុកសវិនលូសូតាផ្លាប់តក្រោមមួយជើងប៉ះចុងជើងបន្តិចនេះសយ៉ាមទឹកស្ដាំកាប់ចានប៉ះឃុំ សវិនញ៉ែសយ៉ាមដកបាត់ឆ្វេងមួយជើងកាត់ត្រឡាចអូហូយទាត់ឆ្វេងញ៉ាំបាញ់មិញនេះល្អណាស់រន្ទះជើងសុកសវិនបច្ចេកទេសទាត់កាត់ត្រឡាចបាទពេញមួយជើងនឹងបន្ទុកសាច់ចូលពេញពេញល្អណាស់ហើយជើងចឹងកាត់ជន់ទល់ណែ កាត់ទន្ទល់ឲ្យច្រានតាមរំលំឬសូតែក្តាំងតុបស្នាមមកជើងទៅលើសពន្ធលើសូតែផ្លាប់អូហូយមិនធម្មតាទេបាទណែក្នុងដីឆ្វេងស្នាមសុកសវិនវាយប្របៃឃុំញ៉ាក់តុបស្នាមអូចូលកញ្ចឹងកកិច្ចបំផុតអូហូយចំចុងជើងបន្តិចកសុកសវិនណាមិញនេះបាទបើចំពេញស្នាប់វិញហត់ទេហើយមិញហត់ទេ ແລະក្រាប់ដៃស្ដាំឆ្វេងសុកសវិនទៅលើដិនសយ៉ាមសើយឆ្វេងឬក៏ហៅថាតម្រីឆ្វាយផ្កាចំទឹកទី1ទី2ត្រូវបានបញ្ចប់កាលទី9គូខ្សែក្រវ៉ាត់វគ្គសន្សំពិន្ទុទឹកទី2រងធូរមិត្តទូរទស្សនិកជនមកទស្សនាទឹកទី2នៃការប្រកួតបង្គោលក្រហមកីឡាករកម្ពុជាសុកសវិនបង្គោលខៀវកីឡាករថៃដិនសយ៉ាម ដែលស្ដាំប្រៃធាក់ឆ្វេងមកជើងសងទឹកក្រោមទឹកកាត់ត្រឡាចមកជើងទៅលើសុកសវិនសវិនទឹកកាប់ចានទៅលើដិនសយ៉ាមកណាប់ដៃស្ដាំឆ្វេងថែមឆ្វេងប្រៃទៀតទៅលើដិនសយ៉ាមហើយឆ្វេងខោបាត់កាយបាក់ឃុំ ស្ដាំកាត់ត្រឡាចមកជើងទៅលើសុកសវិនលន់ផ្លាត់លន់ណាស់រន្ទះជើងដិនសយ៉ាមពិតជាធ្ងន់ណាស់បាទសវិនធ្វើមកជើងឡើងអែនខ្លួនដែលស្ដាំម្ដាយទឹកឆ្វេងជើងណែរន្ទះជើងសុកសវិនមានណយណែណែរះឆ្វេងសុកសវិនប្រើកណាប់ដៃមិនដល់កូនដៅទឹកស្ដាំមកជើងទៅលើសុកសវិនសុកសវិនទឹកក្រោមមកជើងទៅលើដិនសយ៉ាមសយ៉ាមទឹកក្រោមសងសវិនញ៉ែដើរចូល សយ៉ាមទឹកក្រោមសវិនថយផុតសវិនទឹកឆ្វេងខាវឆ្វេងទៅលើដងខ្លួនសយ៉ាមសយ៉ាមទឹកក្រោមសវិនទឹកកាត់ចានបាទប្រច័ន្ទពេញវងមួយវងល្អណាស់បាទទឹកស្ដាំសងមួយជើងភ្លៀមពីសយ៉ាមសវិនដើរចូលសយ៉ាមធាក់កាត់សយ៉ាមនៅតែធាក់កាត់សវិនចូលមិនចុះតាមចូលចាប់គ្រីប មកចេញរួចទេកែងឬក៏ជំពង់រុញប៉ាប់ទៅនឹងខ្សែរិចញ៉ាញ៉ាកដាលម៉ាក់សមឿនបបែកសុកសវិនដើរចូលធាក់ស្ដាំទៅលើសយ៉ាមធាក់ស្ដាំទៅលើសយ៉ាមញ៉ាចូលចាប់អោប
ចុងគុំម្នាក់មួយចុងគុំកាចចេញទឹកស្នែឆ្វេងមួយជើងមិនថែមទៀតនៅពេលដែលកាច់សវណ្ណឲ្យខ្ទាតហើយសវណ្ណដើរចូលបោះចុងគុំវែងដារិចស្ដាំទឹកក្រោមទៅលើសវណ្ណសវណ្ណចូលចាប់បោះចុងគុំវែងមួយចុងគុំកាចក្រាញរៀងខ្លួនអញ្ញាកដាលបបែកឲ្យមកបន្តការប្រគល់កដាលសង្វៀន ដារិចស្ដាំទឹកស្ដាំសងមួយជើងផ្លាប់អ្នកកណាប់ដៃស្ដាំឆ្វេងសុកសវណ្ណស្ដាំឆ្វេងទៅទៀតតាមទៅទៀតជុំគុំហោះចាប់ជើងបានទឹកស្ដាំបានមួយជើងចូលចាប់អ្នកស្ដាំចូលដងខ្លួនសវណ្ណស្ដាំមួយដៃទៀតទៅលើសវណ្ណទឹកក្រោមទៅលើសវណ្ណសវណ្ណនៅតែដើរចូលបោះអូគាត់កាត់អ្នកមួយពេញទឹកផុតទៀតឆ្វេងមួយដៃទៀតញ៉ាំងពុក ថ្ងៃ5ពេញទំហឹង5 6 7 8 9បាទរាប់ដល់10នៅតែមិនទាន់ដឹងខ្លួនទៀតបាទសម្រាប់ទៅបានត្រឹមតែ2ទឹកប៉ុណ្ណោះបាទចុងទឹកទី2ទៅហើយបាទឥឡូវនេះក្រុម បាទបើតាមមើលតើនឹងដូចជាមានស្នាមបែកផងបាទកលាករថៃដិនសយាមបាទហើយឥឡូវនេះសន្លប់ស្ដុកអត់តាន់ដឹងខ្លួនដល់ហើយទេសូមរូបភាពយឺតៗមួយមកបាទចង់ដឹងកលែងមិញហ្នឹងចូលដោយបច្ចេកទេសអ្វីបានជាសន្លប់ធំតែម្ដងបាទគឺសន្លប់ធំអត់តាន់ដឹងខ្លួនទេប្រិមិត្តគ្រូកូនសិកជនបាទអញ្ចឹងមិនថាបណ្ដាលគុណខ្មែរនេះគឺគ្រោះថ្នាក់ណាស់បាទគ្រោះថ្នាក់ជាងកលាបាទបណ្ដាលសកលឬក៏អីផ្សេងៗ ដោយក្នុងនោះគឺប្រើប្រាស់សុទ្ធតែអាវុធសំខាន់សំខាន់បាទបាទរយះចំកណ្ដាលថ្ងាស់តែម្ដងបាទគឺមួយឆ្នោតចុកក្រោមនេះបាទមើលទៅដូចជាវែងដល់ហើយបាទມັນក្រោមដប់ធ្នេរនេះបាទតាមការប៉ាន់ប្រមាណមើលនេះបាទឥឡូវនេះជាលទ្ធផលគឺកីឡាករកម្ពុជាសុកសវណ្ណគេឈ្នះដិនសយាមដោយផ្ដួលដិនសយាមឲ្យសន្លប់នៅក្នុង ចុងទឹកទី2បង្គោលក្រហមកីឡាករសុកសវិនឈ្នះបង្គោលខៀវនៅបង្គោលខៀវសន្លប់នៅក្នុងទឹកទី2